សម្រាប់នៅថ្ងៃនេះផងដែរ ក៏បានយកជាតម្រុយឆ្នោតអាវងយកមកធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូន ក៏ដូចជាប្រិយមិត្តទាំងអស់គ្នាផងដែរ។ ហើយមុននឹងចូលទៅទស្សនា សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់នៅសញ្ញារូបកណ្ដឹងម្នាក់មួយផងដែរ ដើម្បីទទួលបាននៅរាល់តម្រុយឆ្នោតអាវងដែលធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនជាប្រចាំជារៀងរាល់ថ្ងៃ ហើយចែកលេខសុទ្ធសឹងតែជាលេខច្បាស់ច្បាស់។ អាវងសូមលេខឆតឆតអូតុងសាម អាវងសូមលេខឆតឆត 33 អាវងសូមលេខឆតឆត 42 អាវងសូមលេខឆតឆត អាចឆ្លើយបរោបទៀ។